សួរបងហេតុអ្វីបានជាបងពាក់ឲ្យភ្លៀងបែបនេះ រៀងលៀងលៀងខ្លាំងពេក គេតែវាយស្គាល់គ្នាយូរនៅ ខ្ញុំស្គាល់ស្គាល់ ចង់ដឹងថាវាយទាំងពីរអ្នកហ្នឹងយល់ចិត្តគ្នាប៉ុណ្ណាបន្លែ ទៅកូ ផ្ទះដៃមួយបងសាច់ សាច់ជ្រូក ពីតែផ្ទះវិញដោយសារតែម្នាក់នេះព្រោះឲ្យគាត់ឆ្លោះគ្នាអញ្ចឹងណាផ្លែឈើ ប៉ប៉ម បើនិយាយឆ្មាគ្នាអញ្ចឹងហ្មង ថប់ប៉សំខាន់ខ្ញុំចិត្តចិត្តប៉មដែរ ផ្ទះដៃមួយទៀតចូលបងនិយាយប្រទេសមួយដែលមិនមែនជាប្រទេសកម្ពុជា1 2 3 វៀតណាម ម្ដងទៀតចាំងចូលនិយាយប្រទេសមួយដែលមិនមែនជាប្រទេសកម្ពុជាយើង1 2 3 ក្រេ ក្រែម ក្រេក្រេ ចូលចិត្តអូប៉ាមែន ស្អាតស្អាត អូចូលបងនិយាយអំពីពណ៌ ពណ៌ក្រហម ផ្ទះដៃមួយទៀតបងឃើញបានចិត្តជាងបងដូចគ្នាចិត្តបងដូចគ្នាហ្មងសង្សារឬមិត្តភក្តិ ភ័ក្រ ញ៉ែមិត្តភក្តិល្អឡានឬក៏ម៉ូតូ ឡានឡាន ឆ្មាឬក៏ឆ្កែ ឆ្មា ហេតុអ្វីបានជាចិត្តបងដូចគ្នាម្ល៉េះ iOS ឬក៏ Android Android ចំដាក់មកគ្នាមែនបងដាក់មកគ្នាមែនតែដៃមួយទៀតបងកាហ្វេឬក៏មច្ឆា កាហ្វេ រឿងកំប្លែងឬក៏រឿង AI ផ្លែង ខ្ញុំគិតថាចឹងអ្នកគ្នាទេសារតែគាត់ឆ្លើយខុសតែគ្នាបន្តិចតួចឯងស្មោះឬក៏សាវ៉ាមួយអញនឹងមិនបានកំណត់អាចអាពីហ្នឹងខ្ញុំដឹងថាវាយនឹងរើសយកហ្នឹងហ្មង Steel ឬក៏ Swag ទៀវទៀវ ចាប់បាត់ហើយបងចូលចិត្ត Steel Steel វិញ ទៅរបៀបដូចថាបែបស្អាត តែស្ទៀវអត់ស្អាតក៏ស្រឡាញ់ដែរ ចូលបងតាំងចិត្តឲ្យស្ងប់ រវាងទុរេននិងសុបរី រ៉េន តែដៃមួយទៀតបងហប់វាយបាត់ភ្នែកទាំងពីរនាក់ទៅជាប់បើកភ្នែកបង អ្វីបានជាបងសើចខាងអ្វីបងអានោះបានបងសើចនិយាយទៅអានេះគឺជាទឹកអន្តែគឺជាផលិតផលខ្មែរដែលផលិតចេញពីកូនខ្មែរ បងឯងប្រើតែរបស់ខ្មែរ ទឹកដោះស៊ីណែ នេះហើយគឺជា ខ្មែរស្រឡាញ់ខ្មែរ នេះមកគេហៅថាខ្មែរស្រឡាញ់ខ្មែរនៅលើដៃខ្ញុំផងដែរគឺថាគឺជាផលិតផលខ្មែរដែលផលិតចេញពីកូនខ្មែរហើយតកែទឹកដៃនេះផងដែរគឺថាគេមានរហូតដល់3រសជាតិផ្សេងផ្សេងគ្នារសជាតិទី1គឺពណ៌ក្រហមពណ៌ខៀវពណ៌សហើយនិយាយទៅគឺថាទឹកដៃហ្នឹងគឺថាមិនមែនតែយើងញ៉ាំទៅឆ្ងាញ់ធ្វើឲ្យយើងស្រស់ស្រាយនោះទេគឺថាជួយទៅដល់សុខភាពយើងខ្លាំងមែនតើជាពិសេសគឺថាសរីរាង្គកាយយើងទាំងមូលផងដែរហើយនៅពេលដែលយើងញ៉ាំទៅគឺថាជួយទៅដល់ឆ្អឹងឲ្យយើងរឹងមាំជាពិសេសគឺថាអូនអូនក្មេងៗទូចទូចគឺថាញ៉ាំទៅគឺជួយទៅដល់សុខភាពរបស់ពួកគាត់ជាពិសេសគឺថាបងបងស្រីស្រីដែលគាត់មានទម្ងន់ឬក៏មានផ្ទៃពោះហ្នឹងគឺគាត់អាចញ៉ាំបានគឺថាជួយទៅដល់ baby នៅក្នុងផ្ទៃពោះរបស់គាត់ផងដែរហើយនិយាយទៅគឺថានៅពេលដែលខ្ញុំចេញមកខាងក្រៅគឺខ្ញុំតែងតែដាក់វាមកតាមខ្លួនដើម្បីញ៉ាំយកកម្លាំងអីចឹងទៅចឹងបើសិនជាបងប្អូនដល់គេត្រូវការតកែទឹកកន្តែឬក៏ត្រូវការភេសជ្ជៈដែលមានរសជាតិឈ្ងុយឆ្ងាញ់មិនប៉ះពាល់ទៅដល់សុខភាពគឺថែមទាំងជួយទៅដល់សុខភាពយើងទៀតគឺកុំភ្លេចតាក់ទងទៅកាន់តកែទឹកកន្តែតែមួយទៀតបង